សួស្តីអ្នកគ្នាស្វាគមន៍មកកាន់វីដេអូមួយនេះវីដេអូនេះដែរខ្ញុំនឹងមកចែករំលែកអំពី FL Studio ដែលប្រើនៅក្នុង iOS ដោយសារបច្ចុប្បន្នខ្ញុំបាន download បានហើយសម្រាប់បងប្រុសដែលគាត់បាន comment គាត់ចង់ប្រើ FL Studio នៅក្នុង iOS បើសិនជាអ្នកគ្នាចង់ប្រើដូចខ្ញុំអាចចូលទៅមើលវីដេអូរបស់ខ្ញុំហើយខ្ញុំក៏មិនប្រកាសដែរថាវីដេអូរបៀប download ដែលខ្ញុំបង្ហាញនោះនឹងអាចបើកឲ្យ download ដល់ពេលណានោះទេបើសិនជាអ្នកគ្នាចង់ប្រើគួរតែចូលទៅ download ឲ្យបានលឿនសម្រាប់បងដែលចង់ប្រើកម្មវិធី FL Studio ក្នុង iOS អាចចូលទៅមើលវីដេអូពេញនៅក្នុងក្រុម Telegram ដែលខ្ញុំដាក់ link នៅក្រោម description នៅក្នុងក្រុមនោះខ្ញុំបាន upload វីដេអូមួយដែលជាវីដេអូពេញបើសិនជាអ្នកនរគ្នារកមិនឃើញវីដេអូអ្នកនរគ្នាគ្រាន់តែសរសេរចុចសួរនៅក្នុងក្រុម FL Studio iOS ហើយសូមអភ័យទោសបើសិនជាខ្ញុំតបទៅអ្នកនរគ្នាយឺតសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តសូមកុំភ្លេចជួយចុច like និង subscribe ដល់ខ្ញុំម្នាក់មួយផងបើសិនជាមានអ្វី update ថ្មីខ្ញុំនឹងនិយាយទៅកាន់អ្នកនរគ្នាទៀតហើយនៅពេលដែលអ្នកនរគ្នាធ្វើបានជោគជ័យសូមកុំភ្លេចត្រឡប់មកវីដេអូនេះវិញនិងសរសេរ comment ឲ្យខ្ញុំបានដឹងផងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងអាចធ្វើបានដូចខ្ញុំតើអញ្ចឹងកុំឲ្យខាតពេលយើងចូលមកវីដេអូរបស់យើងវិញមើលពីរបៀបយក file mp3 ឬក៏ file wave ដាក់ចូលក្នុង FL នៅក្នុង iOSកម្មវិធីដែលត្រូវប្រើគឺយើងត្រូវប្រើកម្មវិធី file ហើយនិងកម្មវិធី document ជាដំបូងគឺយើងត្រូវប្រើកម្មវិធី file ជាទៅ folder របស់ FL ដែលយើងត្រូវ copy ដាក់ចូលនោះគឺនៅក្នុង on my iPhone ហើយចម្រៀងរបស់ខ្ញុំទុកនៅក្នុង document អញ្ចឹងហើយខ្ញុំចូលទៅក្នុង document ដើម្បី copy បទចម្រៀងខ្ញុំចុចសង្កត់ឲ្យចប់ដើម្បី copy បន្ទាប់មកចុច back មកវិញចូលទៅក្នុង on my file ចូលទៅ folder របស់ FL បន្ទាប់មកអ្នកគ្នាជ្រើសរើសរក folder my track អ្នកនរគ្នាអាចជ្រើសរើសដាក់ folder ផ្សេងក៏បានដែរតែចំពោះខ្ញុំដាក់ចូលក្នុង folder my track ខ្ញុំចុចសង្កត់ឲ្យចប់ដើម្បីចុច passខ្ញុំចូលទៅទាញបទចម្រៀងមួយបទដែលខ្ញុំបាន copy ចូលយកមកដាក់នៅលើ track របស់ FL ហើយសម្រាប់ folder ជាច្រើននេះអ្នកនរគ្នាផាសដាក់ចូលក្នុង folder ណាអ្នកនរគ្នាចូលទៅរកក្នុង folder ហ្នឹងទៅដូចខ្ញុំដាក់នៅក្នុង folder my track ខ្ញុំចូលទៅក្នុង folder my track ដើម្បីរកបទភ្លេងដែលខ្ញុំបាន copyខ្ញុំសម្លឹងឧទាហរណ៍បើសិនជាអ្នកនរគ្នា save បទភ្លេងពីក្រុម Telegram អ្នកនរគ្នាគ្រាន់តែចុច save បន្ទាប់មកអ្នកនរគ្នាគ្រាន់តែជ្រើសរើស folder ដែលអ្នកនរគ្នាចង់ save សម្រាប់ខ្ញុំដើម្បីកុំឲ្យពិបាករកនៅពេលក្រោយខ្ញុំ save ចូល folder my track ដដែលពេលនេះវីដេអូនេះក៏ដល់ទីបញ្ចប់បាទខ្ញុំសូមអរគុណសូមជម្រាបលាជូនពរអ្នកនរគ្នាសុខភាពល្អនិងសំណាងល្អជួបគ្នាវីដេអូក្រោយ Goodbye